បើសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាការប្រមូលផលស្រូវស្រងាយស្រាលបន្ទាន់អត់បងប្អូនស្រូវស្រងាយស្រាលរបស់យើងតាមរោងម៉ាស៊ីននឹងបាន770000ក្នុងមួយតោនណាបងប្អូនវានៅសល់តិចអញ្ចេះលក់រៀងនឹងបានល្អបើសិនសល់ច្រើនដូចលើកមុនតម្លៃមិនបានប៉ុណ្ណឹងទេបងប្អូនស្រូវនេះគឺទុំល្អណាស់បងប្អូនហើយស្រូវនេះធ្លាប់កាយតែទៅមកបានផលឆ្នាំនេះឯងបងប្អូនរៀងក្រាន់នៅស្រុកស្រែមិនថាគ្រូឬមិនថាសិស្សទេនៅពេលដែលទំនេរពីរៀននាំគ្នាទៅស្រែហើយដើម្បីរកកណ្ដុរតាមក្រោយជ្រុំសិស្សនៅស្រុកស្រែគឺមេពីរៀនចឹងទៅស្រែណាដែលគេជ្រុំស្រូវចឹងគឺទៅរកកណ្ដុរពីក្រោយសិស្សជ្រុំបានច្រើនបងប្អូនបាត់អត់លីងមកទៅរៀនមកដល់បាត់អត់លីងមកពីរកកណ្ដុរក្រោយសិស្សជ្រុំសោះបាទហើយឆ្នាំនេះដែរអ្នកដែលធ្វើស្រូវសង្ងែស្រាលច្រើនបងប្អូនច្រើនមែនទែនហើយឆ្នាំក្រោយប្រហែលជាភាគច្រើនលេងសូវដាក់សង្ងែស្រាលហើយបងប្អូនដាក់សែនក្អូបសែនក្អូបតម្លៃវាខុសពីសង្ងែស្រាលឡើងចង់20លេខបងប្អូនមិនខុសគ្នាធម្មតាទេបើរត់ខុសគ្នាតិចតួចអញ្ចឹងមួយដូរចិត្តទិញពុតក្អូបដាក់ព្រានហ្នឹងស្រួលដាក់ក្អូបមកឡើងសង្ងែស្រាលវិញសង្ស័យឆ្នាំក្រោយមើលតាមដានហ្នឹងបាទទុំឡើងហុយពងបងប្អូនមើលពីលើដើមឈើទៅស្រស់ស្អាតមែនទែនបងប្អូនវាស្រែពណ៌មាសនោះដឹកគោយន្តលើកដាក់បាវដឹកគោយន្តលក់តាមឡាន